ប្រវត្តិញាក់សាច់បែបនេះចឹងតើបានជាណាបាទីផ្ដួលសឺបលេកនិងផលសភ័ណ្ឌឲ្យបោះបង់ការប្រកួតត្រឹមតែទឹកទី1ដូចគ្នាតោះបងប្អូនប្រិមិត្តមកដឹងពីប្រវត្តិកីឡាករបាទរបស់រុស្ស៊ីម្នាក់ដែលមានឈ្មោះថាណាបាទីគីមរ៉ានបាទស្វាគមន៍បងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិបាទមកជួបជាមួយនឹងខ្ញុំបាទពញ្ញាញគុណខ្មែរ Sport ទៀតហើយបងប្អូនប្រិមិត្តដោយថ្ងៃនេះដែរខ្ញុំបាទលើកយកនៅប្រវត្តិកីឡាករម្នាក់បាទដែលនឹងពិបាកយកគេមកប្រកួតជាមួយនឹងកីឡាករគុណខ្មែរយើងនោះគឺកីឡាកររបស់រុស្ស៊ីដែលមានឈ្មោះថាណាបាទីគីមរ៉ានបាទណាបាទីគីមរ៉ានបច្ចុប្បន្ននេះបាទគេមានអាយុ29ឆ្នាំបងប្អូនប្រិមិត្តកម្ពស់1ម៉ែត្រ78សង់ទីម៉ែត្រទម្ងន់65គីឡូក្រាមកើតនៅឯទឹកដីនៃប្រទេសរុស្ស៊ីតែម្ដងអ្វីដែលគួរឲ្យកត់សម្គាល់នោះឃើញថាការប្រកួតរបស់គេ9ឆ្នាំមិនដែលចាញ់ទាល់តែសោះមិនថានៅក្នុងស្រុកក្រៅស្រុកសង្វៀនថៃហ្វៃសង្វៀនលំភនីសង្វៀន RWS ឬក៏សង្វៀនផ្សេងផ្សេងទេបាទ9ឆ្នាំគឺណាបាទីមិនដែលទទួលរងនៅការបរាជ័យហើយផ្ដួលដៃគូឲ្យសន្លប់ជីវបន្តបន្ទាប់ទៀតផងបងប្អូនប្រិមិត្តប្រកាសជានៅចាំកីឡាករម្នាក់នេះហើយបាទថ្លាឃ្មុំតកករបស់រុស្ស៊ីម្នាក់នេះបាទណាបាទីគីមរ៉ានគេធ្លាប់បានផ្ដួលកីឡាករផលសុភ័ណ្ឌរបស់ទឹកដីនៃប្រជាជនចក្រកម្ពុជាយើងឲ្យបោះបង់ការប្រកួតត្រឹមទឹកទី1កាលពីផលសុភ័ណ្ឌចេញទៅប្រកួតនៅឯទឹកដីនៃប្រទេសរុស្ស៊ីផងដែរថ្មីថ្មីនេះណាបាទីគីមរ៉ានគេបានផ្ដួលកីឡាករស៊ឺបលេកឲ្យបោះបង់ការប្រកួតត្រឹមទឹកទី1ហើយស៊ឺបលេកនេះបងប្អូនប្រកាសជាបានស្គាល់ហើយបងប្អូនណាជាម៉ូយចាស់របស់យើងបាទគេធ្លាប់មកប៉ះជាមួយនឹងកីឡាករគុណខ្មែរយើងជាច្រើនជាពិសេសបាទមានចាញ់ឈ្នះស្មើជាមួយនឹងផលសុភ័ណ្ឌនេះឯងប៉ុន្តែឥឡូវគឺទៅស៊ឺបលេកនិងផលសុភ័ណ្ឌបងប្អូនហើយគឺស្រឡប់ដូចគ្នាក្រោមបាទកណ្ដាប់ដៃដ៏មហាទម្ងន់និងក្បាច់ពិសេសរបស់កីឡាករណាបាទីណាបាទីនេះគឺបានយកឈ្នះទៅលើកីឡាករបាទស៊ឺបលេកចំនួន2ដងទៅហើយដែលលើកទី1បានឈ្នះនៅលើទឹកដីនៃប្រទេសរុស្ស៊ីលើកទី2ក្រោយពីស៊ឺបលេកបានសាងនូវគេឈ្មោះល្បាញ់ល្បីនៅឯសង្វៀនថៃហ្វៃបាទសង្វៀនវ៉ាន់លំភីនី6ប្រកួតជួបគ្នាមិនដែលចាញ់ក៏បានស្នើសុំទៅលោកឆាត្រីថាចង់ជួបជាមួយនឹងកីឡាករណាបាទីដើម្បីជម្រះបញ្ជីចាស់ប៉ុន្តែបងប្អូនប្រិមិត្តគឺមិនដូចការគិតរបស់ខ្លួននោះទេបានត្រឹមតែមួយទឹកត្រូវបាទណាបាទីគៀមរៀនវាយឲ្យបោះបង់ការប្រកួតត្រឹមនៅនាទីទី1តែម្ដងចឹងអាចចាត់ទុកថាបាទណាបាទីនេះបាទខ្លាំងមែនទែនបងប្អូនណាខ្លាំងមែនទែនពិបាកនឹងរកដៃគូប្រកួតតោះអញ្ចឹងយើងមកដឹងពីប្រវត្តិខ្លះៗបាទថាតើបាទ9ឆ្នាំមិនដែលចាញ់របស់ណាបាទីនេះគឺយ៉ាងណាផងដែរបាទអញ្ចឹងសម្រាប់ណាបាទីបាទអាយុ29ឆ្នាំទម្ងន់65គីឡូក្រាមកម្ពស់1ម៉ែត្រ78សង់ទីម៉ែត្រកើតនៅទឹកដីនៃប្រទេសរុស្ស៊ីចាប់ដើមប្រកួតដំបូងបង្អស់លក្ខណៈពាក់កណ្ដាលអាជីពនៅឆ្នាំ2010ដោយការប្រកួតនោះគឺបាទលក្ខណៈពាក់កណ្ដាលអាជីពហ្នឹងបងប្អូនបានដឹងថាការប្រកួតពាក់មួកបាទពាក់ខ្មងជើងពាក់កងដូចយើងវាយស៊ីហ្គេមចឹងណាបងប្អូនគេបានឈ្នះនៅមេដាយមាសមេដាយប្រាក់និងមេដាយសំរិទ្ធជាច្រើននៅក្នុងរយៈពេល5ឆ្នាំចាំងពីឆ្នាំ2010ដល់2015ណាបាទីគីមរៀនប្រកួតលក្ខណៈពាក់កណ្ដាលអាជីពបានចំនួនរហូតទៅដល់25ដងនៅក្នុងនោះគេឈ្នះ22ដងនិងចាញ់3ដងហើយឈ្នះនៅមេដាយនិងខ្សែក្រវ៉ាត់មួយខ្សែបាទអញ្ចឹងគេឈ្នះខ្សែក្រវ៉ាត់មួយខ្សែបាទហើយឈ្នះមេដាយមាសបាទនៅក្នុងមហាព្រឹត្តិការណ៍ជាច្រើននៅឯទឹកដីនៃប្រទេសរុស្ស៊ីហ្នឹងមេដាយមាសចំនួន7មេដាយប្រាក់2និងមេដាយសំរិទ្ធ1បាទពិតជាមិនធម្មតាទេបងប្អូនបាទអញ្ចឹងចន្លោះ5ឆ្នាំ2010ដល់2015គៀមរៀនបាទណាបាទី25ដងគេចាញ់3ឈ្នះ20បាទ3ដងបាទឈ្នះ22ដងហើយខ្សែក្រវ៉ាត់មួយខ្សែបាទមេដាយមាស7មេដាយប្រាក់2និងមេដាយសំរិទ្ធ1តើបងប្អូនមកដឹងពី9ឆ្នាំមិនដែលចាញ់របស់កីឡាករម្នាក់នេះបាទចាប់តាំងពីឆ្នាំ2015បាទគឺណាបាទីគៀមរៀនចាប់ដើមប្រកួតលក្ខណៈអាជីពលើកដំបូងបំផុតរបស់ខ្លួននៅឯសង្វៀនថៃហ្វៃដែលធ្វើឡើងនៅទីក្រុងមូស្គូបាទឯទឹកដីនៃប្រទេសរុស្ស៊ីនេះឯងនេះគឺជាការចាប់ផ្ដើមបោះជំហានលើកដំបូង
របស់កីឡាករណាបាទីគៀមរៀនដែលគាត់ប្រកួតលក្ខណៈអាជីពតែម្ដងហើយក៏បន្តដំណើរមកដល់សប្ដាហ៍ថ្ងៃអញ្ចឹងឆ្នាំ2015មកដល់ឆ្នាំ2024 9ឆ្នាំពេញបងប្អូន9ឆ្នាំពេញនៃការប្រកួតលក្ខណៈអាជីពរបស់កីឡាករណាបាទីគៀមរៀនគឺមិនដែលទទួលរងនៅបរាជ័យម្ដងណាឡើយបាទគឺមិនដែលទទួលរងនៅបរាជ័យម្ដងណាឡើយដែលនៅក្នុងនោះគេប្រកួតបានតែ21ប្រកួតតែប៉ុណ្ណោះនឹងធ្វើឲ្យដៃគូសន្លប់បោះបង់ការប្រកួត8លើកជាប់គ្នាហើយអ្វីដែលរត់តែពិសេសនោះគឺគេបានផ្ដួលផលសម្ព័ន្ធរបស់កម្ពុជាយើងនិងកីឡាករស៊ឺវ៉លេកដែលធ្លាប់មកប្រកួតនៅទឹកដីនៃប្រជាជាតិកម្ពុជាយើងនេះឯងបាទអញ្ចឹងឃើញថាមិនធម្មតាទេបងប្អូនប្រិមិត្តសម្រាប់កីឡាករបាទណាបាទីគៀមរៀននេះបាទអញ្ចឹងវាល្អខ្លាំងពេកហើយបងប្អូន9ឆ្នាំមិនដែលចាញ់នោះទេបាទហើយ20ហើយគេប្រកួតបានតែ21ប្រកួតទៀតបងប្អូនណាគេប្រកួតបានតែ21ប្រកួតទេហើយគេផ្ដួលដៃគូឲ្យបោះបង់ការប្រកួតនោះរហូតដល់8ដងទៀតបាទអញ្ចឹងអាចចាត់ទុកថាជាកីឡាករម្នាក់ដែលល្អខ្លាំងបំផុតទៅហើយហើយជាកីឡាករម្នាក់បាទបើទោះបីជាផលសុភ័ណ្ឌក៏ចង់ជួបម្ដងទៀតក៏គ្មានឱកាសនឹងបានជួបដែរដោយសារតែបងប្អូនបានដឹងហើយទី1និយាយពីតម្លៃខ្លួនគឺគេតម្លៃខ្លួនខ្ពស់ខ្លាំងណាស់បងប្អូនការប្រកួតនៅឯសង្វៀនវ័នលុម្ពិនីហ្នឹងបាទ4ប្រកួតជួបព្រីហ្នឹងក៏គេមិនដែរចាញ់ដែរហើយគេផ្ដួលសិតតែកីឡាករថៃឲ្យសន្លប់ទៀតផងបងប្អូនបាទសិតតែសន្លប់បាទគាត់តែកីឡាករថៃដែលសន្លប់ក្រោមកណ្ដាប់ដៃរបស់គាត់នៅឯសង្វៀនវ័នលុម្ពិនីហ្នឹងគឺ2រូបបាត់ទៅហើយបាទ2រូបបាត់ទៅហើយចឹងមកផលសុភ័ណ្ឌគាត់មានចិត្តចិញ្ចឹមថាចង់ជួបជាមួយនឹងបាទណាវទីគៀមរៀននេះក៏ពិបាកនឹងយកគេមកប្រកួតដែរដោយសារតែតម្លៃខ្លួនក៏ខ្ពស់បាទហើយទីផ្សាររបស់គេនៅឯប្រទេសថៃឬក៏ប្រទេសរុស្ស៊ីនឹងក៏ច្រើនហើយអ្វីដែលគួរឲ្យគាត់សម្គាល់នោះគឺការបដូរដែលគួរឲ្យសន្លប់ជាបន្តបន្ទាប់និងទទួលបានបុណ្យជាច្រើនពីលោកឆាត្រីដែលជាប្រធានធំបាទប្រចាំនៅឯសង្វៀនវ័នហ្វាយណៃឬក៏វ័នលុម្ពិនីនេះឯងចឹងឃើញថាពិបាកនឹងយកគេមកប្រកួតឲ្យបងប្អូនប្រិមិត្តបងប្អូននេះគឺជាប្រវត្តិខ្លះៗដែលខ្ញុំបានបាទស្ដាប់ពីអេដមីនគឹមសងខ្លះនឹងបានចូលឆែកទៅបាទនៅក្នុងប្រវត្តិរូបរបស់គាត់បាទគាត់បានបង្ហោះនៅលើ Instagram របស់គាត់តាក់ទិនទៅនឹងការប្រកួតបាទតាក់ទិនទៅនឹងបាទរូបភាពជាច្រើនកំពុងហ្វឹកហាត់ក៏ដូចជាការផ្ដួលដៃគូឲ្យសន្លប់ជាញឹកញាប់បាទអញ្ចឹងបងប្អូនប្រិមិត្តសម្រាប់ព័ត៌មានមួយនេះឃើញថាបាទខ្ញុំលើកយកមកចែករំលែកនេះគឺដោយសារតែផលសុភ័ណ្ឌគាត់មានបំណងចង់ជួបជាមួយនឹងកីឡាករណាបាទីនេះឯងបាទហើយបងប្អូនគាត់គិតថាណាបាទីមិនសូវជាខ្លាំងឥឡូវបងប្អូនបានដឹងប្រវត្តិនេះគឺញាក់សាច់9ឆ្នាំគឺមិនដែលចាញ់បងប្អូនចន្លោះពីឆ្នាំ2010ដល់2015ប្រកួតលក្ខណៈពាក់កណ្ដាលអាជីព25ដងចាញ់តែ3ដងបដូរដៃគូឲ្យសន្លប់នឹងជាង10ដងហើយឈ្នះខ្សែក្រវ៉ាត់មួយខ្សែមេដាយមាស7ប្រាក់2និងសំរឹទ្ធ1ហើយលុះពី2015មកដល់2024 9ឆ្នាំពេញ21ប្រកួតមិនដែលបោះបង់នៅការប្រកួតម្ដងណាឡើយហើយដូរដៃគូឲ្យសន្លប់នោះរហូតទៅដល់8ដងទៀតបងប្អូនបាទអញ្ចឹងគេ9ឆ្នាំគេវាយបានតែ21ដងទេបងប្អូនកីឡាករសុកយើង9ឆ្នាំអាចវាយបានចង់100ដងបានហើយបងប្អូនឬក៏ចង់200ដងឯណោះបាទអញ្ចឹងបើការចែករំលែកជាមួយនឹងខ្ញុំអាចពញ្ញាញ់គុណខ្មែរ Sport នៅព័ត៌មានខ្លីតាក់ទិនទៅនឹងបាទពិតជាមិនធម្មតានោះទេកីឡាកររបស់រ៉ាស៊ីណាបាទីគីមរ៉ានដែលផ្ដួលផលសុភ័ណ្ឌនិងស៊ឺវ៉លេកឲ្យសន្លប់9ឆ្នាំមិនដែលចាញ់នៅលើសង្វៀនហើយជាកីឡាករដែលមានតម្លៃខ្លួនខ្ពស់ក៏ពិបាកនឹងយកមកប្រកួតជាមួយនឹងកីឡាករកម្ពុជាយើងផលសុភ័ណ្ឌផងដែរបាទការចែករំលែកនៅព័ត៌មានថ្មីអរគុណច្រើនជួយរៀបលាបងប្អូនកុំភ្លេចបាទជួយចុច Subscribe នៅ Channel YouTube ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីរៀងរាល់ថ្ងៃនៅក្នុងដៃអស់លោកអ្នកជាបន្តបន្តទៀតជាមួយនឹងខ្ញុំបាទនឹងចែករំលែកបាទជាមួយនឹងវត្តមានបាទធឿនធីរ៉ាដឹកដៃពេជ្រសម្បត្តិបាទឈុតសេរីវណ្ណថងនិងកីឡាករអេអាមរិមូថងទៅប្រកួតនៅឯទឹកដីនៃប្រទេសជប៉ុនដើមខែ8នេះហើយបងប្អូនតើចាំមើលធឿនធីរ៉ាត្រូវជួបជាមួយនឹងកីឡាកររូបណាឃើញមានបងប្អូនយើងជាច្រើនបានដាក់រូបអ្នកនេះទេនោះប៉ុន្តែពិតបាទប្រម៉ូទ័របាននិយាយថាដៃគូរបស់ធឿនធីរ៉ាមិនទាន់រកឃើញនោះទេ